ចាប់បាន inside ឬនៅយើងមកបានបញ្ហាញពីប្រព័ន្ធមួយគូដែលឥឡូវនេះពួកគេក៏ពុំតែបើកឡានធ្វើដំណើរទៅតាមទីតាំងផ្ទះថ្មីរបស់ពួកគេហើយទីតាំងមួយនោះស្ថិតនៅរៀងនំបន់ដាច់ស្រយាលផងដែរក៏มีการធ្វើដំណើរออกពីមួយស្របធម្មមកអ្ននេះពួកគេបានធ្វើដំណើរបដាល់ហើយអ្នកនោះបានធ្វើការណែនាំប្រាប់ពួកគេថាផ្ទះមួយនេះប្រាប់ប្រាស់សតតែវិជ្ជវិជាទំនើបបំពាក់កាមេរ៉ាក្រុមផ្នែកទាំងអស់ហើយបានយើងទៅទីតិដ្ឋភាពវាពិតជាស្អាតខ្លាំងមែនទែនចុងក្រោយពួកគេក៏បានសម្អាតផ្ទៃមួយនឹងតាមម្ដងទៅនៅយប់ឡើងពួកគេទាំងពីរអ្នកបានអង្គុយជជែកគ្នាលេខ ដារសម្លឹងមើលទៅកាន់ផ្កាយនៅលើ மேيك បណ្ដាអេដមីនសូមបញ្ជាក់ប្រាប់ឈ្មោះរបស់ពួកគេផងដែរខាំងប្រុសមានឈ្មោះថា Paul ចំណែកឯខាងស្រីមានឈ្មោះថា AB នៅព្រឹកឡើងបន្តបន្ទាប់ AB បានទទួលបានអំណាចទៅកាន់ក្រុមហ៊ុនធ្វើការរបស់ខ្លួនហើយនៅក្នុងក្រុមហ៊ុនមួយនោះ AB មានតួនាទីជាប្រធានផ្នែកគ្រប់គ្រងពេលនោះ மே តាបតនាងដែលមានឈ្មោះថា Chris បានជិញមកនិយាយណែនាំទៅកាន់ AB នឹងបានណែនាំអ្នកផ្សេងទៀតឲ្យស្គាល់នាងផងដែរដោយសារតែ AB ទេពនឹងប្រាស់បដូរចូលមកបន្ទាប់មកលោក Chris បានអញ្ជើញ AB ឲ្យទៅជួបញ៉ាំអាហារពេលល្ងាចនៅក្នុងផ្ទះរបស់គាត់ជា សាក្រេសបានដឹកចំកដោមួយឲ្យទៅកាន់ AB ដោយគាត់នឹងឲ្យក្រុមការងារដឹកយកវាឲ្យទៅដល់ទីតាំងតែម្ដងនៅពេលលងេចឡើង AB បានត្រឡប់មកពីធ្វើការវិញនាងបានមកផ្ឡែមថែមជាមួយនឹង Phol ដែលបានប្រាប់ឋាននៅយប់នេះពួកគេនឹងចូលរួមកម្មវិធីជប់លៀងនៅផ្ទះមីរបស់ខ្លួនបន្ទាប់មកពួកគេទាំងពីរនាក់បានទៅពិនិត្យមើលកដោតែលោកគ្រីសបានផ្សាយមកឲ្យហើយវាគឺជាអ្នកបម្រើមនុស្សយន្តប៉ុន្តែ Phol ដូចជាមិនសូវចូលចិត្តឡើយ AB បានប្រាប់ប្តីរបស់ខ្លួនឲ្យសម្រាកបងពី២៣ថ្ងៃសិនទៅបើមិនជាមិនពេញចិត្តអាចបកលាទៅកាន់ក្រុមហ៊ុនវិញបាន Phol បានយកដៃទៅបះបិទ មនុស្សយន្តមួយនេះចាប់ផ្តើមដំណើរការមនុស្សយន្តបានធ្វើការណែនាំខ្លួនឯងប្រាប់ថាវាឈ្មោះថា Thym ហើយខ្លួនអាចធ្វើការបម្រើការងារនៅក្នុងផ្ទះបានគ្រប់យ៉ាងទាំងអស់បន្តមក AB បានរៀបចំខ្លួនសិស្សពីឡើងសោះស្ដានតែម្ដងដើម្បីទៅចូលរួមកម្មវិធីជប់លៀងរបស់គ្រីជាពិសេសឡាន Diamond ដឹកពួកគេទាំងពីរនាក់ពុំមានមនុស្សបាក់ឡើយវាអាចមានសមត្ថភាពបាក់ដោយខ្លួនឯងអាឡាដេនេះពួកគេបានធ្វើដំណើរមកដល់ផ្ទះរបស់គ្រីហើយនៅក្នុងផ្ទះរបស់គ្រីមានសត្វតែអ្នកបម្រើមនុស្សយន្តទាំងអហើយវាមានរូបរាងកាយដូចដើមគ្នាតែម្ដងលោកគ្រីជាមួយនឹងប្រពន្ធបានចេញមកទទួលស្វាគមន៍ ពុកគេទាំងពីរអ្នកមិនតែប៉ុណ្ណោះលោកគ្រូបានធ្វើការណែនាំ AB ឲ្យស្គាល់ជាមួយនឹងដៃគូសហការដ ोसी របស់ក្រុមហ៊ុនផងដែរដើម្បីបញ្ការតអំពីសន្តិស្ដារជាមួយគ្នាពេលដែលពុកគេត្រឡប់មកវិញធីមបានចេញមកទទួលពុកគេចំណែក மே ក៏បានត្រឡប់លានមកខាងផងដែរអ្នកទាំងពីរអ្នកឥឡូវនេះចាប់តាមមានអារម្មណ៍ចង់ដេញជាមួយគ្នាគណៈពេលដែលពុកគេទាំងពីរអ្នកក៏ប៉ុន្តែប្រតិបត្តិការក្តៅសាន់ពេលនោះសម្រាប់តែធីមក៏បានចេញមកកាត់ចង្វាក់ពុកគេនឹងបានស៊ូណោមទៅកាន់ពុកគេនៅពេលនេះតើតាមមានរឿងអីអាចឲ្យខ្លួនជួយបានទេដោយសារតែរូបគេបានលើកសំឡេងធ្ងរបន្ទទៅពីបានលើកធីមសុបា នេះពួកគេទាំងពីរអ្នកក៏អស់សំណោចផងដែរថ្ងៃស្អែកឡើងក៏មាននារីម្នាក់ដែលមានឈ្មោះថា Rose បានមកធ្វើការណែនាំខ្លួនប្រាប់ទៅកាន់ AB ថានាងគឺជាអ្នកចិត្តខាងហើយ Rose មកនៅដើម្បីយកនោមមកអស់ក្រុមរសាររបស់ AB ដើម្បីជាការស្វែងគុំគ្នាអញ្ចឹងទៅក្រោយពីណែនាំប្រាប់ឈ្មោះគ្នាទៅវិជ្ជាមករួចរាល់ហើយ Rose ក៏បាននិយាយលាពួកគេຕະឡប់ទៅវិញនៅយប់ថ្ងៃមួយ AB ជាមួយនឹង Paul អ្នកទាំងពីរអ្នកបានអង្គុយលើរឿងជាមួយគ្នាពេលនោះ Paul បានដេកលੁੱទៅ AB បានហៅ Thym មកអង្គុយលើរឿងកម្ដောខ្លួនផងដែរហើយមើលទៅ Thym គេបានអង្គុយលើ រឿងមួយនេះដោយជាចុងចុកដាក់តែម្ដងនៅពេលដែលមឿងចាប់ AB បានស៊ូណោមទៅកាន់ធីមតតាយួតយ៉ាងណាដែរជាពូកសាយជនមួយនេះធីមបានឆ្លើយថាខ្លួនចូលចិត្តខ្លាំងណាស់ហើយវាធ្វើឲ្យអារម្មណ៍របស់គេដិតដាមជាប់ជាខ្លាំងចំពោះក្តីស្រឡាញ់របស់ទូអងនៅក្នុងសាយជនមួយនេះធីមបានស៊ូតลอดទៅកាន់ AB ថាតើអ្វីទៅគឺជាក្តីស្នេហា AB បានឆ្លើយថាវាពិបាកបញ្យល់ខ្លាំងណាស់ពេលដែលយើងនៅជាមួយអ្នកណាមេនះដែលធ្វើឲ្យយើងមានអារម្មណ៍ស្របាយចិត្តមិត្តក្តីសុខជ័យស្វែងយល់ពីគ្នាដឹងអំពីអ្វីៗគ្រប់បែបយ៉ាងពីគ្នាទៅវិញទៅមកទាំងអននេះហើយគឺជាក្តីស្រឡាញ់ ចក្តីស្នេហាក្រោយពីលើកពាក្យសង្ស័យរបស់ AB និយាយបែបនេះធីមបានឆ្លើយថាខ្លួនពិតជាចង់មានក្តីស្នេហាខ្លាំងណាស់តតាខ្ញុំអាចឆ្លាញ់នាងបានទេ AB បានសើចនឹងបានឆ្លើយថាវាមិនអាចទេនិយាយរំទៅនាងមិនខ្វល់ខ្វាយពាក្យសង្ស័យរបស់ធីមទេដោយសារតែធីមគឺជាមនុស្សយុន្តពេលប្រឹកឡើង AB បានភ្ជាប់ពីដេកផុលបានបញ្ញត្តញ្ញាដើម្បីចុមមកหาពេជ្រប្រឹកឲ្យប្រព័ន្ធរបស់ខ្លួនប៉ុន្តែអ្វីគ្រប់យ៉ាងធីមបានរៀបចំរុញរលអស់ហើយសំបីទៅការវិភាដែល AB ត្រូវធ្វើអ្វីខ្លះធីមបានរៀបរាប់រៀបការប្រាប់ទាំងអស់បាទសរុបមកធីម ជាបុរសយុវដែលឆ្លាតខ្លាំងមែនទែននៅពេលមួយ AP បានជិះរថយន្តសម្លិទ្ធបំពាក់ដើម្បីប្រជែងទៅខាងក្រៅញ៉ាំអ្វីជាមួយប隊របស់ខ្លួនហើយនាងក៏បានស៊ូទៅកាន់ធីមថាតើព ò មួយណាដែលស័កសមជាមួយនឹងនាងធីមបានឆ្លើយតបថាព ò កំហងនៅពេលដែល AP ក៏ពងតែពាក្យរੋកធីមបានសម្លឹងមើលទៅកាន់រូបរាងកាយរបស់ AP មិនដាក់ភ្នែកឡើយភ្លាមនោះស្រាប់តែ AP បានប្រោយធីមជួយរត់ខ្សែរົບឲ្យខ្លួនបន្តែធីមមិនប្រយ័ត្នក៏បានធ្វើឲ្យខ្សែរົບនឹងខូចតែម្ដងគេមានការពិតភ័យជាខ្លាំងប៉ុន្តែ AP បានប្រាប់ធីមកុំឲ្យភ័យ បារម្ភអីពីព្រោះតែខ្លួននៅមានសម្បៀបពា្ភស័យមួយទៀតហើយយើងសង្កេតឃើញថាអារម្មណ៍របស់ថេមនៅពេលនេះចាប់បានវិវត្តកាន់តែដូចមឺនហើយឥឡូវនេះនាងបានមកជួបជាមួយនឹងប្ដីរបស់ខ្លួនផូលបាននិយាយប្រាប់ថាឥឡូវនេះគាត់បានរកការងារថ្មីបានធ្វើហើយប៉ុន្តែទីតាំងក្រុមហ៊ុនមួយនោះស្ថិតនៅទីក្រុងសេញដែលដំណើរពួកគេត្រូវកិច្ចឆ្ងាយពីគ្នាលក្ខណៈថាមួយអតិតទៅពួកគេអាចជួបគ្នាបានម្ដងប៉ុន្តែ AB មិនប្រមឲ្យផូលធ្វើការនៅកន្លែងនោះទេដោយសារតែវាមិនមែនពេលលាសម្រាប់គ្រួសាររបស់ពួកគេហើយទៅមួយ AB ត្រឡប់មកពី ធ្វើការវិញនាងបានខេញផូលជាមួយនឹងធីមពួកគេកំពុងតែប្រជុំសួននៅខាងក្រៅផ្ទះមើលទៅ AB សប្បាយចិត្តខ្លាំងប៉ុន្តែនៅពេលនោះស្រាប់តែអារម្មណ៍របស់នាងបានប្រែខ្លាយទៅជាសិតវិញដោយសារតែខេញរស់បានយករបស់យ៉ាងយកមកឲ្យប្តីរបស់ខ្លួន AB មើលទៅកាន់ពួកគេទាំងពីរនេះហាក់ដូចជាមានភាពស្អិតស្អរជាមួយគ្នាជាខ្លាំងធ្វើឲ្យនាងកើតចិត្តប្រច័ណ្ឌអ ó បន្ទាប់មកផូលក៏បានចូលមកខាងក្នុងផ្ទះនឹងបាននិយាយប្រាប់ទៅកាន់ AB ថារ៉ូគឺជាមនុษย์ល្អនាងថែមទាំងបានជួយគោប្លង់សុំច្បាឲ្យពួកយើងទៀតផងដែរប៉ុន្តែមើលទៅ AB មើល ស័យជិះពេញចិត្តឡើយផលបាននិយាយលំដលប្រព័ន្ធថារ ốt គឺជាមនុស្សអនទេសមមគុំកិច្ចច្រើនពេកកន្លែងលើមើលកន្លែងក្រុមហ៊ុនរបស់ AB ធ្វើការនេះវិញអានេះពួកគេបានស្រាយជ្រាបបង្កើតដៃរបស់មនុស្សយន្តឲ្យវាមានសក្តានុពលធ្វើចំណាដូចជាដៃមនុស្សពិតពិតឲ្យបាទចំណែកមនុស្សយន្តទាំងអស់ក៏ត្រូវយកមកក្រុមហ៊ុនដើម្បីធ្វើការអាប់ដេតប្រព័ន្ធស៊ីស្ទឹមឡើងវិញទាំងអស់ផងដែរបន្ទាប់ពីអាប់ដេតដាក់ដៃថ្មីនឹងឌុលឲ្យធីមបានសុំអី B ធ្វើការម៉ាសាយនេះដើម្បីបង្ហាញនៅសមត្ថភាពរបស់ខ្លួនមិនតែប៉ុណ្ណោះធី គឺជាប័ណ្ណសម្គាល់ចិត្តរបស់ FB បានធ្វើឲ្យ FB មានការពេញចិត្តជាខ្លាំងថ្ងៃមួយនាងកំពុងរៀបចំតុកដាក់ក ਹਾ អៅប្តីរបស់ខ្លួនស្រាប់តែនាងបានឃើញខ្សែកោមួយខ្សែដែលមានរូបការម្យ៉ាង admin ក៏អត់ស្គាល់ផងដែរ FB មានអារម្មណ៍រំភើបជាខ្លាំងនឹងបានដាក់វានៅកន្លែងដើមវិញទៅពីព្រោះនាងកឹកខាំប្តីរបស់ខ្លួនច្បាស់ជាពេញវាដើម្បីមកធ្វើការ surprise ឲ្យខ្លួនអ៊ីចឹងហ្នឹងបន្តមកទៀតពេលដែលផុសកំពុងតែស្រោចជ្រាវចង់ដឹងទំនាក់ទំនងជាមួយនឹងមនុស្សយន្ត AI ថែមទាំងបានបោកមើលកាមេរ៉ាសវត្ថិភាពដើម្បីចង់ដឹងអំពីសកម្មភាពរបស់ team ស្រាប់តែ Paul មានការជិះបាយជាខ្លាំងនៅពេលដែលបានឃើញធីមយករូបសម្លៀកបំពាក់ប្រពន្ធរបស់ខ្លួនមកហាត់ព្រៀបដូចជាមនុស្សរោគចិត្តអញ្ចឹងណាអ្នកនរគ្នាដែលឃើញបែបនេះມັນចាំយល់ឡាយធីមនោះក៏បានយកទូរស័ព្ទមកថតសកម្មភាពមួយនឹងຕົកឲ្យប្រពន្ធរបស់ខ្លួនមើលផងដែរបន្ទាប់មក Paul ក៏បានប្រញាប់បញាជិះឡានរបស់ខ្លួននៅបីទឹកកាន់អޮហ្វិសកន្លែងធ្វើការរបស់ AB ប៉ុន្តែសော့ឡានរបស់គាត់មានបញ្ហាដូចយ៉ាងណាក៏អត់ជិះដែរចុងក្រោយគាត់ក៏បានសម្លេចចាត់หาឡានតាក់ស៊ីដែលអត់មានមនុស្សបើកដើម្បីជិះតាមការ ការប្រព័ន្ធខ្លួនឯងផងដែរប៉ុន្តែតើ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  ពីរបបណាននៅខាងក្រៅឡើងខ្ទេចតែម្ដងចំណែក AB ក៏ទទួលបានតំណែងមួយនេះផងដែរហើយនាងក៏បានបញ្ញាប់ញ្ញាល់មកកាន់មន្ត្រីពេទ្យដើម្បីមកមើលប្ដីរបស់ខ្លួនហើយវាពិតជាតំណែងល្អខ្លាំងមែនតើផូលមិនមានគ្រោះថ្នាក់ដល់ជីវិតឡើយដោយសារតែគេដាក់ខ្សែក្បាត់តរន AB បានស៊ូនំទៅតាមប្ដីរបស់ខ្លួនតែតាមមានរឿងអីកើតឡើងផូលបានប្រាប់ថាអ្នកដែលធ្វើឲ្យខ្លួនជួបគ្រោះថ្នាក់បែបនេះគឺជាស្នាក់ដៃរបស់ថេមប៉ុន្តែ AB មិនជឿឡើយផូលបាននិយាយបន្តទៀតថាផុសតាមទាំងអស់ខ្លួនបានថតជាប់នៅក្នុងទូរស័ព នៅតែមិនចឺដដាននៅបានកិច្ចធម្មដៃរបស់ខ្លួននិយាយបែករលវីអ៊ីចឹងទៅថ្ងៃស្អែកបន្តមួយទៀតស្រាប់តែរ៉ុកបានមកកាន់ទីរបស់ AB ធីមបានចេញតែប ਾਕ ទ្វាឲ្យរ៉ុកបានចូលទៅកាន់ធីមថាតើ AB នៅទីឬអត់ខ្លួនបានលើថាផូលជួបគ្រូតាក់សារាចរខ្លួនចង់មកស៊ូសົບតុកហើយធីមក៏បានយល់ព្រមឲ្យ AB ចូលមកខាងក្នុងទីផ្ទះទៅចំណែក AB នេះវិញនាងក៏ត្រូវមកទីផ្ទះវិញផងដែរដើម្បីជាផូលបានប្រាប់នាងក៏អុយទៅក្តោយបណ្ដៃ AB បានប្រាប់ថាខ្លួនទៅតែមួយផ្លែតប៉ុណោះដើម្បីទៅយកសំរិទ្ធមួយចំនួនពីរផ្ទះយកមកប្រាប់ ប្រះអោះហើយនៅតាមផ្លូវចិត្តដប់ទះទៅហើយស្រាប់តែរកបានម៉ូស្កាត់ផ្លូវជួបជាមួយនឹង AB ដោយសារតែនាងមានរឿងចង់និយាយជាមួយប៉ុន្តែមិនទាន់បាននិយាយអីផងស្រាប់តែនាងបានឃើញខ្សែកនៅលើខ្លួនរបស់រ៉ោដោយឃើញបែបនេះ AB មិនព្រមនិយាយជាមួយនឹងរ៉ោបន្តទៀតឡើយនាងក៏បានវិលជាអីឡានប ਾਕ ចាក់ចែងពីរ៉ោទៅ AB បានបញ្ញាប់ញាល់មកប ਾਕ ມືខ្សែកនៅក្នុងទូខោអាវរបស់ផូលស្រាប់តែมันបានខេញឡើយធ្វើឲ្យ AB គិតធម្មតៃរបស់នាងជាមួយនឹងរ៉ោក៏កំពុងតែលូកតតនសហាយស្មន់ជាមួយគ្នាហើយនាងបានយំខូចចិត្តជាខ្លាំងបាទ ពេលដែល AB កំពុងតែយងពិបាកចិត្តស្រាប់តែធីមបានយកវីដេអូមួយមកឲ្យ AB មើលហើយនៅក្នុងវីដេអូមួយហ្នឹងគឺជាសកម្មភាពដែលផូលជាមួយនឹងរងបានថើបគ្នាកាលពីប្រហែលថ្ងៃមុននៅក្នុងដំណងពេលដែលនេះក៏កំពុងតែរវល់ធ្វើការរបស់ក្រុមហ៊ុនធ្វើឲ្យ AB កាន់តែមានអារម្មណ៍ថាជាចាប់កាន់តែខ្លាំងឡើងមនុស្សស្មានថាប្រដ័យរបស់ខ្លួនគឺជាមនុស្សធម្មតាមបែបនេះទេចំណែកផូលបានជាយមខលเตតទៅកាន់ប្រព័ន្ធរបស់ខ្លួនបណ្ដៃតបបីជាខលយ៉ាងណាក៏នេមិនប្រមលើកលើយដោយក្តីប្រួយប្រំពី AB ខ្លាំងពេកផូលក៏បានធ្វើដំណើរមកដល់ផ្ទះតែម្ដងផូលបានស្រែក ហើយប្រព័ន្ធរបស់ខ្លួនសម្រាប់តែធីមបានចាញ់មកផូលបានស៊ូនាំទៅកាន់ធីម Tata AB នៅណាហើយឯងបានធ្វើໄວ້ខ្លះដាក់នាងធីមមិនឆ្លើយថា AB មិនចង់ជុំមុខโลกទៀតឡើយឯវ៉ាន់ទាំងអស់ខ្ញុំបានរៀបចំអស់ហើយសូមអញ្ជើញចាក់ចែងពីផ្ទះមួយនេះ ប៉ុន្តែផូលមិនព្រមតាណារឡើយគាត់នៅតែទាមទារចង់ជួបជាមួយនឹង AB ពេលនោះ AB បានបង្ខំខ្លួនចាច់មកនាយកបច្ចេកធានានឹងមិនចង់អោយផូលនៅទីនេះទៀតឡើយហើយអ្វីដែលនេះឯងបានធ្វើនេះឯងច្បាស់ជិះបានដឹងហើយមិនចាំបាច់នាយកបកស្រាយអ្វីឡើយហើយផូលបានឆ្លើយថាតាអូនក៏កំពុងតានាយកអំពីអ្វីបងដូចជាមិនសូវយល់នោះទេ AB បានបញ្ជាអោយក្រុមបង្ខំវីដេអូដែលផូលបានថតគ្នាជាមួយនឹងរស់មកបង្ខំអោយផូលមើលផូលមានការប្រឆាំងអាយជីខ្លាំងនឹងបានប្រកែកថាខ្លួនមិន ទេហើយនាងក៏បានចូលទៅខាងក្នុងបន្ទប់របស់ខ្លួនហើយវិញទៅអានឡេនីផូលបានរៀបចំមួយវันរបស់ខ្លួនជិះລាំតាក់ស៊ីចាក់ចេញទៅហើយចំណាយអ៊ីបបានត្រឹមតែសំឡឹងមកផូលពីចំណាយប៉ុណ្ណោះ បន្តទៀតផលបានតាកតតទៅទៅកាន់រោដើម្បីសុំពឹងនាងឲ្យជួយខ្លុំមើលសក្តានុពលរបស់ AB ចំនួនខ្លួនផងពេលនោះរោបាននិយាយប្រាប់ថាកាលពីម្សិលមិញខ្លួនបានតកម្មទៀតរបស់ផលផងដែរស្រាប់តែធីមដែលជាអ្នកយុទ្ធជនបានជាយឹមចាប់ថាប់ខ្លួនក្រោយពីបានលើបែបនេះក៏បានញាប់ញាល់ខលទៅកាន់ AB ម្ដងទៀតហើយនាងក៏បានលើកផលបាននិយាយថាឥឡូវនេះខ្លួនមានផតតាំងនិងសក្តិសិទ្ធិផងដែរຖ້າឲ្យໄວគ្រប់យ៉ាងទៅបានកាត់ឡៅវាគឺជាគម្រងផែនការរបស់ធីម AB បានប្រាប់ឲ្យផលត្រឡប់មកទីវិញដើម្បី បាទបណ្ដ័យតាមក្បិតទៅអ្នកដែលនិយាយនឹងមិនមែនគឺជា IP ទេគឺជា team ទៅបាទពីប៉ុតតែគេបានបំលែងសម្លេងខ្លួនទៅជាសម្លេងរបស់ AB ចំណែក AB បានចូលមកស៊ូនោមទៅកាន់ team Tata អ្នកណាគេដែលបានខលមក team បានប្រាប់ថាគឺជា net local មកដើម្បីស្វែងរកអតិថិជនដើម្បីពេញផលិតផលរបស់គេมันមានការអីសំខាន់ឡើយចំណែក AB ក៏មិនបានស៊ូនោមអីដែរហើយ team បានបដាល់យកបាល់ឲ្យ AB ចេញទៅរត់ហាត់ប្រានទៅដើម្បីកុំឲ្យមានអារម្មណ៍ stress បន្តមកទៀតយកឃើញថាផលបានត្រឡប់មកផ្ទះវិញហើយគាត់បានស្រ័យហៅប្រព័ន្ធរបស់ ខ្លួនចាប់តែធីមិនចាញ់មកវាយវាប្រហាផលពីខាងក្រោយຫຼັງដេកស្អាតតែម្ដងបន្តមកគេនឹងក៏បានយកខ្សែក្បាត់មកធ្វើការចងរិតដៃរបស់ផលថែមទៀតចំណែកអេប៊ីនាងក៏ប៉ុងរត់ហាត់ប្រាណដើម្បីកុំឲ្យអារម្មណ៍របស់ខ្លួន gets ច្រើណោះស្រាប់ពីនោះគាត់ក៏បានមកចុចកណ្ដាប់ធាក់របស់ផលធីបានចាញ់មកបើកទ្វារឲ្យនាងគាត់បានចូលរកអេប៊ីបណ្ដ័យធីបានប្រាប់ថាអេប៊ីមិននៅផ្ទះឡើយបន្តមកផលក៏បានព្យាយាមដឹងខ្លួនឡើងវិញគេបានជីកយឹមខ្សែផងដែរប៉ុន្តែមិនសូវលើឡើយដោយសារតែ សំស័យបណ្ដ័យធីមមិនអោយនាងចូលដល់ខាងក្នុងផ្ទះទេនឹងបានបិទទ្វារដេញរស់ឲ្យទៅឡប់ទៅវិញនិយាយអំពីផលនេះវិញធីមបានបាក់ទឹកបង្ហោចូលទៅខាងក្នុងកន្លែងងុយទឹកអោះបានធ្វើឲ្យផលចាប់ដើមភ័យស្លន់ស្លាវឲ្យបាទគេនេះក៏បានជីយឹមរើបំប្រាស់រហូតបានរបូតខ្សែចំណងដៃបណ្ដ័យក៏ត្រូវបានធីមចូលមកចាប់ផលចមុជចូលទៅខាងក្នុងទឹកផលបានជីយឹមនិយាយពាក្យកោសំងាត់ផងដែរដើម្បីធ្វើការបិទប្រព័ន្ធដំណើរការរបស់ធីមបណ្ដ័យធីមវាបានផ្លាស់ប្ដូរពាក្យកោសំងាត់ ខាងក្នុងទឹករហូតទាល់តែដាច់ខោស្លាប់អត់បង់ជីវិតទៅថ្ងៃបន្ទាប់ទៀតយើងឃើញថារ៉ូបានជួបជាមួយនឹង AB ប៉ុន្តែក៏ត្រូវបាន AB និយាយទៅវិញថារ៉ូកុំធ្វើសម្ដែងធ្វើពុតជាមិនដឹងរឿងអីគ្រប់យ៉ាងខ្ញុំបានដឹងអស់ហើយនាងជាមួយនឹងប្ដីរបស់ខ្ញុំបានដូចតតងគ្នាខ្សែកក៏ដែលក៏ប៉ុន្តែពាក្យក៏ប្ដីរបស់ខ្ញុំជាអ្នកដឹកហើយផងដែរធ្វើឲរ៉ូមានការភ្ញាក់ផ្អើលជាខ្លាំងពីពុតតនាងស្មានថាខ្សែកមួយនេះ AB គឺជាអ្នកដែលឲ្យនាងអូ AB ក៏បានជិះឡានចាក់ចេញពីរ៉ូទៅបន្តបន្ទាប់ទៀត AB បានមកអង្គុយមើលវីដេអូដែលប្ដីរបស់ខ្លួន ជាមួយនឹងរស់បានថាប់គ្នាឡើងវិញផលិតចូលផលិតឡើងនាងក៏បានចាប់អារម្មណ៍អំពីធុបការតាមពិតទៅធុបការមួយនេះនាងបានឲ្យធីមរៀបចំទើបនឹងបានពីរបីថ្ងៃប៉ុណ្ណោះប៉ុន្តែធីមបានដឹងថាវីដេអូមួយនេះកាមេរ៉ាថតជាប់ប្រហែលជាគ្នះខែមុនមិនចាំយូរឡើយ AP បានខតតាកទៅកាន់ខាងដែលបដៃរបស់ខ្លួនតែងខ្សែកដើម្បីស៊ុងនោមបន្ថែមទៀតហើយខាងខាងបានរៀបរាប់ប្រាប់លក្ខណៈសម្បត្តិអ្នកដែលទៅទាំងទីបំផុត AP ក៏បានដឹងថាតាមពិតអ្វីដែលបានកាត់ឡើងគឺជាស្នាដៃរបស់ធីមទាំងអោរស់ទៅពេលនេះគិតអីមិនចាញ់ទេនាងក៏បានគិតទៅមើលប្លង់សូន បាទប្តីរបស់ខ្លួនក៏ប៉ុនតែរៀបចំហើយគណ្លៃដែលត្រូវដຳបការមានតែចំនួន2បន្តែចំណ្លៃអីជាស្ដែងវាមានដល់តែ3បាទ AB ក៏បានចូលទៅបណិទ្ធមឹងអ៊ីចឹងទៅស្រាប់តែ AB មានការតតឆ្លត់ជាខ្លាំងពេលដែលបានឃើញសកម្មភាពប្តីរបស់ខ្លួនពេលនោះធីមក៏បានបង្ខំខ្លួនចេញមកនិយាយប្រាប់ទៅកាន់ AB ថាផលគឺជាមនុស្សមិនល្អឡើយអ្វីដែលគាត់ក៏ប៉ុនតែធ្វើគឺដើម្បីឲ្យនាងមានសក្តិសមប៉ុណ្ណោះ AB បាននិយាយពាក្យកោសសម្ងាត់ដើម្បីធ្វើការបិទប្រព័ន្ធដំណើរការគ្រឿងម៉ាស៊ីនរបស់ធីមបន្តែมันមានប្រសិទ្ធភាពឡើយដោយសារតែពាក្យកោសសម្ងាត់ទាំងអស់នោះធីមបាន បាត់ដូរវាអស់ហើយ AB បានប្រញាប់ប្រញាល់ចូលមកខាងក្នុងទីតាំងដើម្បីខកស្វ័យដោយជំនួយប៉ុន្តែក៏ត្រូវបានធីមធ្វើការវាយប្រហារទៅកាន់ AB ក្រុមក្រោយគេក៏បានយកទូរស័ព្ទមកវាយទៅកាន់ AB ឲ្យសន្លប់បាត់ទៅបន្តបន្ទាប់ទៀតគេក៏បានយក AB មកដាក់នៅខាងក្នុងបន្ទប់ដេកធីមបានរៀបចំបន្ទប់ឡើងរូម៉េនតិចតែម្ដងបន្ទាប់ពី AB បានចេញឡើងខ្លួនឡើងវិញនាងក៏បានប្រញាប់ប្រញាល់រត់ចេញទៅខាងក្រៅប៉ុន្តែធ្វើទាំងអស់ទៅបានចាក់សោអស់ហើយពេលនោះធីមមិនចៃមកផងដែរ AB បានទៅយកដៃម្យ៉ាងមកវាយប្រហារទៅកាន់ធីមប៉ុន្តែវាមិនបានធ្វើឲ្យធីមមាន បញ្ហាអីឡើយ AB បានរត់គេចពូនលាក់ខ្លួនបន្តទៀតនាងក៏បានវាយបំបាយកាមេរ៉ាចោលទាំងអស់ដើម្បីកុំឲ្យធីមមើលឃើញខ្លួនអ្ហ៎ប ндай តបបីជាយ៉ាងណា AB នៅតែមិនអាចរត់គេចចេញពីកណ្ដាប់ដៃរបស់ធីមតាដាក្រណៈពេលនោះរស់ក៏បានសម្លឹងឃើញតាមមាត់បង្អួចពីផ្ទះរបស់ខ្លួនផងដែររស់បានមកចុចកណ្ដឹងគ្រៀបផ្ទះរបស់ AB ពេលនោះធីមបានចេញមករស់បាននិយាយទៅកាន់ធីមថានាងចង់ជួប AB ប ндай ធីមបានប្រាប់ថារស់គ្មានសិទ្ធិចូលខាងក្នុងផ្ទះអ្នករដ្ឋតីនៅពេលយប់ឡើយរស់ ដៃរបស់រ៉ូបានប្រាប់ថាបើសិនជាមិនព្រមទៅវិញនោះទេមានរឿងអីខ្លួនមិនទទួលខុសត្រូវឡើយគាត់ថាគាត់មិនបានប្រាប់ឲ្យសោះចំណែក AB នេះវិញនាងក៏បានជិះយមឬបំរាស់ចេញទៅចំណងដៃបានសម្ដេចផងដែរនៅពេលដែលធីមចេញមក AB បានយកកំបិតកម្រាមទៅកាន់ធីមប៉ុន្តែមិនមានប្រយោជន៍ឡើយធីមក៏បានចាប់ច្បាច់កោរបស់ AB គ្រៀបនោះ AB បានយកទូរទស្សន៍មកចាក់ដៃរបស់ធីមបន្តមកធីមចាប់ដាក់មានអារម្មណ៍ថាខឹង AB ជាខ្លាំងនឹងបាននិយាយថាខ្លួនមិនអាចអត់អោនឲ្យ AB បានទៀតទេស្របពេលនោះរ៉ូបានបើក តែម្ដងប៉ុន្តែក៏ចាប់ផ្ទះរបស់ AB ពិតជាមានភាពរងរងខ្លាំងមែនតើមួយសបកក្រោយមកវានឹងក៏បានប្រេះបែកទៅបន្ទាប់មករ៉ោបានយកដែកមកមកទំលុករូបរាងកាយរបស់ធីមបន្ទាប់មករ៉ោក៏បានដូរសន្លប់តែម្ដង AP បានស៊ូតម្រើអាការៈរបស់រ៉ូបណ្ដាអ្នកឲ្យគ្នាសពតែធីមបានដឹងខ្លួនឡើងវិញគេក៏បានយកកំបិតមកចាក់សំឡាប់រ៉ូឲ្យស្លាប់អត់បងជីវិតទៅឃីមបានចាប់បង្ខំ AP ឲ្យឡើងទៅជាន់ខាងលើនៅបានខកតាកតើនទៅកាន់ប៉លីសដោយបន្លំសម្លេងជា AP នៅបានប្រាប់ថាខ្លួនគឺជាធាតកសម្រាប់បដីខ្លួនឯងដែលលួចលាក់មានសហការជាមួយនឹងអ្នកចិត្តខាងហើយឥឡូវនេះនាងក៏កំពុងតែរៀបលោតពីខាងលើផ្ទះដើម្បីសំឡាប់ខ្លួនផងដែរឥឡូវនេះពូកេបានឡើងមកកាន់ជាន់ខាងលើហើយបាទធីមនោះក៏បានចាប់ច្រ ទៅខាងក្រោមធីមបាននិយាយប្រាប់ថានាងគ្វឿនថ្ងៃដឹងអំពីពាក្យកោតសម្ងាត់ដែរអាចបញ្ឈប់យើងបានទេពីព្រោះតែពាក្យកោតសម្ងាត់មួយនេះគឺនាងមិនអាចនិយាយវាមកកាន់ខ្លួនឡើយមុននឹងសំឡាប់ AB ធីមបាននិយាយសារភាពថា I love you AB ស្រាប់តែ AB បានឆ្លើយតបវិញថា I love you team ពីប៉ុននាងគិតថាអាចធ្វើអាចធីមតន់ចិត្តມັນសំឡាប់ខ្លួនប ндай ចៃដនអីពាកថា I love you team គឺជាពាកកោតសម្ងាត់សម្រាប់បတ်ប្រព័ន្ធដំណើរការរបស់ធីមសោះអាលើនេះធីមបានធ្វើដំណើរការហৈបាទបន្តមកអ្នកពីរនេះក៏បានត្រាក់ចុះមកខាងក្រោមទៅប ндай សម្ងាត់អល AB បានតោងជាប់មិនមានបញ្ហាអីឡើយពេលនោះសពតែនាងនការដៃរបស់នាងបានលូតប្រាប់ថាអាលើនេះនាងកំពុងតែមានទីពុះផងដែរធ្វើ IAP ក៏មានអារម្មណ៍ថាឈឺចាប់ដោយសារតែប្តីរបស់ខ្លួនបានស្លាប់អត់បងជីវិតទៅហើយដូច្នេះអ្នកនរអខ បានបញ្ជាក់តែប៉ុណ្្នឹងទៅសង្ឃឹមថាបងប្អូននឹងចូលចិត្តចំពោះសាច់រឿងមួយនេះហើយ admin សូមសួរទៅកាន់អ្នកទាំងអស់គ្នាវិញតើតាមនៅថ្ងៃអនាគតវាអាចនឹងមានរឿងបែបនេះកើតឡើងដែរទេវិវត្តតែដោយសារតែនៅនេះការវិវត្តរបស់បច្ចេកវិទ្យាពិភពលោកកាន់តែមានការរីកចម្រើនពីមួយថ្ងៃទៅមួយថ្ងៃអ ó បងប្អូនអាចធ្វើការបញ្ចេញមតិយោបល់នៅខាងក្រោមបានហើយសម្រាប់អ្នកដែលទស្សនាថ្មីសូមរីករាយជា subscribe និងដាក់រូបកណ្ដឹងដើម្បីទទួលបានសាច់រឿងថ្មីៗបន្តទៀតគដានពេលនេះខ្ញុំបាទរំលឹកបងប្អូនសូមលានអ្នកទាំងអស់គ្នាសិនហើយបាយបាយ